គ្រាន់តែប្រាប់ថាបើចង់ញ៉ែគ្នាទៅញ៉ែកន្លែងផ្សេងទៅទោះចំនួនបែកផ្សេងផ្អើលស្តុបទួលពងរងគ្រាន់តែប្តីប្រពន្ធពីរនាក់ប្រាប់ថាបើចង់តាក់តងញ៉ែគ្នាទៅញ៉ែកន្លែងផ្សេងទៅព្រោះកន្លែងនេះត្រូវការដីពួនបានធ្វើឲ្យជនសង្ស័យមួយក្រុមខឹងក៏ទាស់ពាក្យសម្ដីគ្នាជាមួយប្តីប្រពន្ធទាំងពីរនាក់នោះរហូតឈានដល់ការប្រើអំពើហិង្សាដោយខាងជនសង្ស័យនាំគ្នាព្រួតវាយបរោះជាប្តីហើយស្ត្រីជាប្រពន្ធទៅឃាត់ត្រូវជនសង្ស័យវាយចំភ្នែកមួយដៃបណ្ដាលឲ្យរងរបួសចំណែកប្តីរបួសស្រាលហេតុការណ៍ខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលកើតឡើងកាលពីវេលាម៉ោង 1:40 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី24ខែមេសាឆ្នាំ2024ត្រង់ចំណុចស្តុបទួលពងរស្ថិតក្នុងសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញស្ត្រីរងគ្រោះឈ្មោះរុនស្រីពៅអាយុ40ឆ្នាំមុខរបរលក់ដូរនៅចិត្តធនីកាកាណាឌីយ៉ាស្នាក់នៅភូមិត្រពាំងខ្លាំងពីសង្កាត់ចំចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញមានស្រុកកំណើតនៅភូមិសំបូរមាសឃុំពីមជីកងស្រុកកងមាសខេត្តកំពង់ចាមចំណែកប្តីឈ្មោះសួនសារ៉េតអាយុ39ឆ្នាំដោយឡែកជនបង្កដែលខកខ្លួនបានឈ្មោះធីរ៉ាភេទប្រុសអាយុ23ឆ្នាំមុខរបរមិនពិតប្រាកដបច្ចុប្បន្នស្នាក់នៅមិនពិតប្រាកដមានស្រុកកំណើតនៅខេត្តរតនគិរីតាមប្រភពព័ត៌មានបញ្ជាក់ពីស្ត្រីរងគ្រោះនិងប្តីបានឲ្យដឹងថាកាលពីវេលាម៉ោង 12:30 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី24ខែមេសាឆ្នាំ2024ពួកគាត់បានសម្រាកពីការលក់ដូរក៏នាំគ្នាចូលដេកដើម្បីយកកម្លាំងធ្វើការលក់ដូរបន្តនៅថ្ងៃស្អែកទៀតពេលនោះស្រាប់តែមានក្រុមក្មេងស្ទាវមួយក្រុមមានគ្នា6នាក់បានតាក់តងញ៉ែស្រីនៅមុខតូបរបស់ពួកគាត់ធ្វើឲ្យរំខានដល់ការដេកពួនរបស់ពួកគាត់ពេលនោះប្តីស្ត្រីរងគ្រោះបានទៅប្រាប់ក្រុមជនសង្ស័យទាំងនោះថាបើចង់តាក់តងញ៉ែគ្នាទៅញ៉ែកន្លែងផ្សេងទៅព្រោះកន្លែងនេះពួកគាត់ត្រូវការដេកពួនគ្រាន់តែប្រាប់ប៉ុណ្ណឹងសោះខាងជនសង្ស័យទាំងនោះនាំគ្នាខឹងសម្បាយ៉ាងខ្លាំងក៏បានជជែកទាស់ពាក្យសម្ដីគ្នារហូតឈានដល់ប្រើអំពើហិង្សាដោយខាងជនបង្កនាំគ្នាព្រួតវាយបរោះជាប្តីបន្ទាប់ពីឃើញដូច្នេះស្ត្រីរងគ្រោះបានទៅឃាត់ត្រូវបានជនដៃដល់វាយចំភ្នែកមួយដៃបណ្ដាលឲ្យប៉ោងខៀវភ្នែកម្ខាងចំណែកប្តីរបួសស្រាលពេលកើតហេតុភ្លាមៗប្រជាពលរដ្ឋដែលឃើញហេតុការណ៍បានប្តឹងទៅសមត្ថកិច្ចមូលដ្ឋានចុះមកអន្តរាគមន៍ខកខ្លួនជនដៃដល់បានម្នាក់ភ្លាមៗចំណែកប៉ាពួក5នាក់ទៀតនាំគ្នារត់គេចខ្លួនទៅអស់ក្រោយកើតហេតុជនរងគ្រោះបានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍រួចសមត្ថកិច្ចបានកសាងសំណុំរឿងបញ្ជូនខ្លួនជនសង្ស័យខាងលើទៅផ្នែកជំនាញព្រហ្មទណ្ឌលុះរំលងបានមួយយប់ស្រាប់តែមានគេប្រទះឃើញជនសង្ស័យម្នាក់កំពុងតែសំងំដេកលាក់ខ្លួននៅខាងមុខផ្ទះប្រជាពលរដ្ឋក៏តាក់តងប្រាប់ទៅជនរងគ្រោះនាំគ្នាមកខកខ្លួនទុកតែម្ដងរួចរាយការណ៍ទៅសមត្ថកិច្ចបន្តភ្លាមបច្ចុប្បន្នជនសង្ស័យម្នាក់ខាងលើនេះត្រូវបានខាងសមត្ថកិច្ចនាំខ្លួនយកទៅប៉ុស្តិ៍ដើម្បីចាត់ការទៅតាមនីតិវិធីបន្តទៀតក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធានាម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ